បង ហឹម បែរមកថ្ងៃមុនដេកសប់ឃើញសង្សារចាអូនតោះ មិនទៅ ដេកសប់ថាអញ្ចឹងគេមកសុំអោបអូនឲ្យថើបអូនអញ្ចឹងរបៀបដូចនឹកអូនពីអង្ការអញ្ចឹងណាដូចស្រឡាញ់អូនណាស់អញ្ចឹងណា អឺ តែអូនអត់ស្រឡាញ់គេព្រោះនៅក្នុងយល់សប់ហ្នឹងអូនលាក់ថាច្រានចេញហ្មងអូនអត់ចូលចិត្តហើយឡើងមានន័យថាម៉េចទៅ បើអាហ្នឹងមានន័យថាបើអូនឯងផែនអូនឯងនឹកគេហី មានណាអូនមិនដែលនឹកគេទេ បើណានឹកគេមិនគេនឹកអូនឯង មែន អឺអាហ្នឹងមានតែអញ្ចឹង មនុស្សបែកគ្នានៅនឹកគ្នាទេណា អឺ បើអូននឹកគេផងគេនៅនឹកអូន អឺអូនឯងនិយាយហ្នឹងបងភ្លេចប្រាប់ មិនទៅ ដល់ពេលទៅកពតនោះ អឺ បងដែលយល់សប្តិឃើញសង្សារចាស់បងដែរ មែន អឺ យល់សប្តិថាម៉េច យល់សប្តិថាគេមកអោបបងពីក្រោយខ្នង ថាម៉េចទៀត ហើយសុំត្រូវគ្នាវិញ ហើយបែរត្រូវគ្នាមកគេវិញមែន អត់ត្រូវហងព្រោះក្នុងយល់សប្តិហ្នឹង ក៏ហៅអញ ទៀតបាននិយាយបានរឿងបណ្ដោយ វាមិនដែរអត់ត្រូវគ្នាអោបគ្នា អើហើយចុះអូនឯងនិយាយបងខឹងអត់ វាមិនដែរអត់អត់វាមិនដែរណាអត់អត់អត់ត្រូវគ្នាតែអោបគ្នា អឺ បានហើយនៅក្នុងយល់សប្តិមិនស្រួលត្រូវគ្នាមកគេវិញហ្នឹង ប្រច័ននៅក្នុងយល់សប្តិឡើង បានហើយត្រូវអត់ខ្ញុំនិយាយត្រូវអត់ អត់ត្រូវទេឈួតទេ បានហើយទៅខ្ញុំដឹងហើយខ្ញុំដឹងខ្ញុំដឹងហើយយើងនិយាយអីទៀតនៅក្នុងយល់សប្តិហ្នឹងហ៎ អញទៅចេះវិញនិយាយគេបាននិយាយអត់បានលើកណាក៏ដូចលើកណាដែរឈ្នះរហូតហ្មង ជាប្រចាំថ្ងៃខ្ញុំតែងតែដុសធ្មេញហើយផលិតផលដែលខ្ញុំជ្រើសរើសជាប្រចាំថ្ងៃនោះគឺជាផលិតផល MMO brand ដែលជាថ្នាំដុសធ្មេញយិនសិនហូស៊ុយដែលមានអត្ថប្រយោជន៍ដូចជាជួយធ្វើឲ្យមាត់ធ្មេញក្រអូបជាប់ពេញមួយថ្ងៃសម្អាតជាតិកំណកកំបោរបានស្អាតល្អបំបត្តិបញ្ហាក្លិនមាត់មិនល្អបញ្ហាស្រួលធ្មេញឈឺធ្មេញដោះស្រាយបញ្ហាឈាមអញ្ចាញធ្មេញជាពិសេសដល់ហើយមានអារម្មណ៍ថាស្រស់ថ្លាពេញមួយថ្ងៃតែម្ដងអញ្ចឹងបើអ្នកនរគ្នាចង់បានជាមួយនឹងក្លិនមាត់ដែលស្រស់ស្រាយជាប្រចាំថ្ងៃដូចខ្ញុំអញ្ចឹងណាអ្នកនរគ្នាកុំភ្លេចជ្រើសរើសជាមួយនឹង brand MMO ទាំងអស់គ្នាដែលជាថ្នាំដុសធ្មេញយិនសិនហ៊ូសុយ។